ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាការធ្វើនំបញ្ចុកសម្លខ្មែររបស់ខ្ញុំទាំងអស់គ្នាហើយពេលនេះក៏ខ្ញុំនាំអារម្មណ៍បងប្អូនមកទស្សនាការធ្វើរបស់ខ្ញុំទាំងអស់គ្នាហើយនំចុកនេះគឺមិនពិបាកធ្វើប៉ុន្មានទេគ្រាន់តែវាមានរឿងជិបជិបបន្តិចហើយដំបូងនឹងខ្ញុំត្រូវដាំទឹកឲ្យពុះហើយខ្ញុំបន្តដាក់កុលស្រ្កីនិងខ្ទឹមហើយខ្ញុំក៏លួចអំបិលបន្តិចដើម្បីដាក់ត្រីកុំឲ្យវាឆ្អាបព្រោះបើកាលណាយើងអត់ដាក់យើងខ្លាចវាឆ្អាបហើយត្រីនេះគឺខ្ញុំជ្រើសយកត្រីឆ្ដោបងប្អូនត្រីបើយើងយកត្រីទក់ក៏បានដែរហើយយើងស្ងោត្រីនោះឲ្យឆ្អិនល្អទៅគឺស្ងោខ្ទង់5នាទីទៅ10នាទីបើយើងគិតថាអាចត្រីនឹងឆ្អិនល្អអញ្ចឹងយើងអាចស្រង់វាដាក់ចានមួយឡែកហើយយើងក៏ចាប់ដាំបេះត្រីហើយយើងបុកគ្រឿងហើយគ្រឿងនេះបងប្អូនមានអីច្រើនគ្រាន់តែមានយើងកុំចោលឲ្យសោះខ្ជាយបងប្អូនខ្ជាយមើមខ្ទឹមអីហ្នឹងយើងមានឯគ្រឿងយើងដឹងថាធ្វើអីខ្លះហើយហើយវាមិនជាពិបាកទេហើយខ្ញុំក៏បានស្រង់ត្រីនេះដាក់ម្ដុំដើម្បីបេះសាច់យកមកបុកជាមួយគ្រឿងរបស់យើងហ្នឹងយើងបុកត្រីមុនទៅយើងបុកត្រីមុនឲ្យបានរៀងម៉ត់ច្រើនទៅសំយើងដាក់គ្រឿងបុករបស់យើងដែលយើងបានបុកអំបាញ់មីងហ្នឹងណាបងប្អូនបុកឲ្យវារហូតដល់ម៉ត់សាច់ល្មួតចូលគ្នាហើយយើងបានដាក់គ្រឿងដែលយើងបុកអំបាញ់មីងហ្នឹងគឺដាក់ចូលគ្នាទៅយើងបុកចូលគ្នាទៀតយើងបុកចូលគ្នារហូតតម៉ត់ចូលសាច់តែមួយហ្នឹងបងប្អូនយើងបុករហូតអញ្ចឹងបុករហូតតតែចូលសាច់តែមួយពណ៌លឿងល្អហើយបន្ទាប់មកគឺយើងដាក់ស្រែកដីស្រែកដីហ្នឹងគឺខ្ទង់មកល្មមទេបងប្អូនចូលចិត្តច្រើនដាក់ច្រើនក៏បានយើងបុករហូតទៅចឹកទៅបានល្អហើយសាច់ល្អណាស់ហើយយើងក៏បានបុករួចរាល់ហើយយើងគឺចាប់ផ្ដើមកណ្ដៅទឹកដើម្បីជ្រំប្រហុកប្រហុកនេះខ្ញុំដាក់តិចដែរទេបងប្អូនដោយសារខ្ញុំធ្វើនំបញ្ចុក2-3គីឡូបើយើងធ្វើចាប់ពី5គីឡូឡើងទៅយើងអាចដាក់ច្រើនជាងនឹងហើយត្រីក៏ដូចគ្នាពេលយើងធ្វើទឹកស្លោនំបញ្ចុកតិចគឺយើងដាក់រៀងតិចទៅពេលយើងដាក់នំបញ្ចុកយើងធ្វើច្រើនយើងអាចដាក់ច្រើនបានហើយបន្ទាប់មកទៀតគឺយើងដាក់ទីដងបងប្អូនទីដងហ្នឹងគឺខ្ញុំប្រើតិចប្រហែលជាមិនតិចដែរទេខ្ទង់មួយចំហៀងដងហើយយើងក៏បានដាក់ទីដងហើយយើងធ្វើទឹកសម្លនោះឲ្យពុះហើយយើងក៏បានដាក់គ្រឿងរបស់យើងដែលបានបុកអំបាញ់មីងហ្នឹងគឺចូលហើយយើងរងាស់វាហើយយើងក៏ចាប់ផ្ដើមដាក់គ្រឿងរបស់វាគ្រឿងมันមានអីច្រើនទេបងប្អូនមានតែប៊ីចេងទឹកត្រីហើយនឹងស្ករត្នោតរបស់យើងហ្នឹងបើបងប្អូនអត់មានស្ករត្នោតបងប្អូនអាចដាក់ស្ករសបានហើយក៏បានដាក់ដុំសុខខ្នោចំនួន1ដុំតូចយើងអត់អាចដាក់មួយដុំធំបានទេខ្លាចវាប្រៃជ្រុលបងប្អូនបើយើងប្រើប្រហុកផងទឹកត្រីផងពេលអញ្ចឹងយើងលៃទៅតាមទឹកសម្លរបស់យើងហ្នឹងហើយនេះយើងរងាស់រហូតទាល់តែយើងមើលទៅថាទឹកសម្លនោះអាចឆ្អិនហើយយើងក៏មើលវាឲ្យល្អអញ្ចឹងបងប្អូនវាមិនអីជាពិបាកហ្មងទេហើយយើងក៏ធ្វើការភ្លក់នេះខ្ញុំភ្លក់រួចរាល់ហើយខ្ញុំក៏មានរសជាតិថាឆ្ងាញ់ហើយនេះរួចរាល់ហើយបងប្អូនគឺមិនជាពិបាកទេគ្រាន់តែវាជិបចប់គ្រឿងច្រើនអញ្ចឹងទៅបងប្អូនមកទៅតំណងឆ្ងាញ់ណាស់ហើយនំបញ្ចុកនេះគឺខ្ញុំតែងតែធ្វើរៀងរាល់សប្តាហ៍ថ្ងៃចុងសប្តាហ៍អញ្ចឹងខ្ញុំចូលចិត្តធ្វើបងប្អូនចា៎ហើយវីដេអូក៏វាមិនមានច្រើនដែរបងប្អូននំបញ្ចុកសម្លខ្មែររបស់ខ្ញុំក៏បានធ្វើរួចហើយហើយក៏សូមអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូធ្វើនំបញ្ចុកសម្លខ្មែររបស់ខ្ញុំអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា